សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិមន្ត្រីតាលីបង់ផ្នែកពលទនីគារបាននិយាយថាការកាត់ទោសប្រហារជីវិតកាន់តែប្រេះផ្សៃនិងវិលត្រឡប់មកវិញនៅក្នុងប្រទេសអាហ្វហ្គានីស្ថាននៅចុងសប្តាហ៍នេះទីភ្នាក់ងារ AP បានដកស្រង់សម្ដីរបស់លោកមូឡាណូរ៉ាឌីនទូរ៉ាប៊ីដែលបច្ចុប្បន្នទទួលបន្ទុកពលទនីគារនៅប្រទេសអាហ្វហ្គានីស្ថានលើកឡើងពីច្បាប់កាត់ទោសដែលត្រូវនឹងអនុវត្តក្នុងរដ្ឋបាលថ្មីរបស់តាលីបង់ក្នុងនោះពាក្យរបស់លោកបានធ្វើឲ្យប្រជាជនជាច្រើនចាប់ផ្ដើមភ័យខ្លាចកាន់តែខ្លាំងព្រោះទម្រង់នៃការប្រហារជីវិតប្រេះផ្សៃនិងបង្ហាញខ្លួនសារជាថ្មីប៉ុន្តែវានឹងមិនត្រូវបានដាក់ឲ្យឃើញជាសាធារណៈដោយដែលការពីទស្សវត្ស1990នោះទេជាក់ស្ដែងលោកបាននិយាយថាច្បាប់នៅមកដល់ទោះបីជាមានការរិះគន់ក៏ដោយយើងនៅតែមិនមានអ្វីត្រូវបកស្រាយក្រៅពីច្បាប់មុនឈានដល់ការប្រកាសជាផ្លូវការនេះលោកក៏បានច្រានចោលការសម្លាប់នៅអំពើអយុត្តិធម៌នានាក្នុងប្រទេសគណៈដែលរបាយការណ៍ពីការរំលោភសិទ្ធិមនុស្សជាច្រើនកំពុងកើតមានគួររំលឹកដែរថាទូរ៉ាប៊ីគឺជាបុគ្គលម្នាក់ដែលសាធារណជនពិសេសប្រជាជនអាហ្វហ្គានីស្ថានបានស្គាល់លោកយ៉ាងច្បាស់ព្រោះដោយសារការអនុវត្តច្បាប់ដ៏តឹងរ៉ឹងនិងឃោរឃៅមហាអំណាចជននិងអាមេរិកបានយល់ព្រមដោះលែងអ្នកទោសបាត់ជាបានទៅកាន់ប្រទេសរៀងៗខ្លួនវិញហើយដើម្បីបន្ធូរបន្ថយសម្ពាធនិងរក្សាទំនាក់ទំនងប្រទេសទាំងពីរកាលពីថ្មីៗនេះភាគីតុលាការទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបានសម្រេចធ្វើការពន្យារការឃុំខ្លួនប្រធានផ្នែកហិរញ្ញវត្ថុក្រុមហ៊ុន Huawei លោកស្រី Meng Wang Chou បន្ទាប់ពីបានចាប់ខ្លួននៅឯអាកាសយានដ្ឋាន Vancouver លើដីកាចាប់ប្រកាន់ពីបទឆបោកធនាគារ HSBC អំពីការធ្វើអាជីវកម្មរបស់ក្រុមហ៊ុនទូរគមនាគមន៍យៈនៅអ៊ីរ៉ង់ក្នុងឆ្នាំ2013ព្រមទាំងត្រូវបានឃុំខ្លួនក្នុងគេហដ្ឋានឯកជនអររយៈពេលយ៉ាងយូរឥឡូវលោកស្រី Meng អាចមានសិទ្ធិសេរីភាពនិងអាចវិលត្រឡប់ទៅកាន់ស្រុកកំណើតវិញហើយចំណែកឯជនជាតិកាណាដា២រូបដែលចិនបានកាត់ទោសពីបទចារកម្មដាក់ពន្ធនាគារ11ឆ្នាំកាលពីខែសីហាកន្លងទៅនេះក៏ត្រូវបានភាគីទីក្រុងប៉េកាំងដោះលែងឲ្យចេញមកវិញផងដែរគួរបញ្ជាក់ថានេះមិនមែនជាកិច្ចការផ្ទាល់របស់សហរដ្ឋអាមេរិកទេប៉ុន្តែដោយសារកាណាដាជាសម្ព័ន្ធមិត្តពួកគេបានសហការគ្នាក្នុងប្រតិបត្តិការឃាត់ខ្លួនជនជាតិចិនរូបនេះគណៈដែលទីក្រុងប៉េកាំងក៏បានសងសឹកនិងចាប់ពាណិជ្ជករកាណាដាដែលជាហេតុធ្វើឲ្យស្ថានភាពការទូតរវាងប្រទេសទាំងពីរហាក់តានតឹងនិងឡើងកម្ដៅទោះជាយ៉ាងណាភាគីទាំងសងខាងក៏បានយល់ព្រមគ្នាដោះស្រាយឲ្យដាច់ស្រឡះពីបញ្ហាមួយនេះដើម្បីទប់ស្កាត់ចំណងការទូតកុំឲ្យប្រេះឆាជាងនេះអ្នកងារសន្តិសុខជាតិអាមេរិកហៅកាត់ថា FBI កំពុងបើកការស៊ើបអង្កេតបន្ទាន់មួយដើម្បីវែកមុខអ្នកដែលបានវាយប្រហារបំពានក្នុងជំរំជនភៀសខ្លួនអាហ្វហ្គានីស្ថានក្នុងរដ្ឋតិចសាកាសែត The Hill បានឲ្យដឹងនៅថ្ងៃសៅរ៍នេះអំពីសន្ទរកថាមួយរបស់កងពលពាក្យដៃទី1នៅជំរំហ្វតបលីរដ្ឋតិចសាសហរដ្ឋអាមេរិកជុំវិញការបៀតបៀនលើបុគ្គលិកសេវាកម្មស្ត្រីសេចក្តីថ្លែងការណ៍បាននិយាយថានាងត្រូវបានក្រុមជំនាញបរិយាដូចគ្នាមួយក្រុមតូចចាប់រំលោភនៅឯដូណាអាណាកុំផ្លិចក្នុងរដ្ឋញូមិកស៊ីកូប៉ុន្តែទើបតែបែកធ្លាយនៅប៉ុន្មានថ្ងៃនេះជាមួយនេះភ្នាក់ងារសន្តិសុខជាតិអាមេរិកបានបដិញ្ញាយ៉ាងខ្លាំងក្លាថានឹងតាមវែកមុខជនខិលខូចទាំងនេះឲ្យឃើញយកមកដាក់ទោសឲ្យសាកសមបំផុតព្រោះបុគ្គលិករបស់យើងគឺជាជីវិតប្រជាជាតិដ៏សំខាន់ត្រូវតែជាត្រីមុខហើយត្រូវតែដឹងឲ្យច្បាស់ថាជាសកម្មជនក្នុងឬក្រៅស្រុកក្រោយបានដឹងថាអ៊ុយក្រែនកំពុងហាត់សម្ពាធរួមគ្នាជាមួយអាមេរិកត្រៀមជាសមាជិក NATO រុស្ស៊ីហាក់មិននៅស្ងៀមក៏បានធ្វើការបាញ់គម្រាមលើគោលដៅដែនទឹកសមុទ្រខ្មៅរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកឈុយហ្គូបានបញ្ជាក់យ៉ាងច្បាស់ច្បាស់អំពីចេតនារបស់ខ្លួនក្រោយបានបាញ់មីស៊ីលចម្ងាយឆ្ងាយទៅកាន់ឆ្នេរសមុទ្រគ្រីមៀដោយប្រើប្រព័ន្ធការពារឈ្មោះ Plashen ការវាយប្រហារនេះគឺជាអំពើប្រមានទុកជាមុនរាល់ដំណើរការមិនប្រក្រតីនានាដែលកើតឡើងតាមរយៈកម្លាំងយោធាក្រៅតំបន់នឹងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរុស្ស៊ីលោកបានបន្ថែមថា Blashen អាចវាយប្រហារគោលដៅសមុទ្រនៅចម្ងាយ350គីឡូម៉ែត្រនិងគោលដៅដីគោកបានចម្ងាយ450គីឡូម៉ែត្រជាមួយនេះការវាយប្រហារគឺត្រូវបានដឹងថាកើតឡើងក្រោយគ្នាបន្ទាប់ពីអ៊ុយក្រែនបានងាកមកចាប់ដៃធ្វើសម្ពាធរួមគ្នាជាមួយសហរដ្ឋអាមេរិកដែលមានគោលបំណងចង់ចូលជាសមាជិកអង្គការ NATO បើទោះជាមានសម្ពាធនឹងការគម្រាមកំហែងពីទីក្រុងមូស្គូយ៉ាងណាក៏ដោយអ៊ុយក្រែនបានអះអាងថាមិនយញើតអ្វីនោះទេដែលនឹងបញ្ចប់សម្ពាធរហូតដល់ថ្ងៃទី1ខែតុលាគួរបញ្ជាក់ថាតំបន់សមុទ្រខ្មៅគ្រីមៀគឺជាដែនទឹកអន្តរជាតិដែលស្ថិតនៅចន្លោះអឺរ៉ុបនិងអាស៊ីខាងកើតនៃឧបទ្វីបបាល់កង់ខាងត្បូងពោលគឺជាព្រំដែនរវាងអ៊ុយក្រែននិងរុស្ស៊ីប៉ុន្តែត្រូវបានទាមទារជាកម្មសិទ្ធិកន្លងមកដោយរុស្ស៊ីក្រោយការប្រជុំកម្ពុជាមហាសន្និបាតអង្គការសហប្រជាជាតិបានប្រព្រឹត្តទៅនិងមានការចូលរួមកុះកោពីសមាជិក193ក្នុងនោះអ្នកនាំពាក្យបានប្រាប់ថាមីយ៉ាន់ម៉ាមិនបានចូលរួមនោះទេក្នុងសន្ទរកថាមួយរបស់អ្នកនាំពាក្យអង្គការសហប្រជាជាតិលោក Stephanie Dujarric បានលើកឡើងការពីថ្មីៗនេះជំវិញអវត្តមានរបស់ភាគីមីយ៉ាន់ម៉ាក្នុងជំនួបកម្ពុជាប្រចាំឆ្នាំ
Lok ban khlaing tha mon mien neak damnang prateh Myanmar chou ruom maha sannibat jeung te neu chnam ni khana da ratthaphiba chop chnaot nia nia tra ban bandan chen doy ka thveu rot proha tae tu chi yang na ne nom pie ruk ni ko ban leuk laung neu chmuoh ateita mantrey mneak knong ratthaba robos neak srey Aung San Suu Kyi lok Khmer Moton doy ko hau mok pdal neu sekdey tlaing ka chong kraoy tam dae aach thveu ban dae pontae lok bae chi padesat tha leing mien chmuoh chivek khmun tiet hai mon aach teu ban te Mình đối chiếc xe máy chắc Afghanistan nụ tế, tàng môn trái Taliban nâng ở tây tạng môn trái Afghanistan, bán cầm phúc đàn đám khí nét tiềm tiết Asana ở bọc luôn khổng vết tích cao ổn rạ chiết. Phần tác bệnh trí chúa bàn cháy rồi tự hỏi, bảo an ninh nhát ở bán tay ở tây tạng môn trái Afghanistan, lô gulam y xạ giấy phần nổ. Sau mọc cùng xâm rắp các tam đàn Cambodia Flash News ổn rạ chiết.